បងប្អូនគាត់បានទស្សនាវីដេអូរបស់នាងខ្ញុំលើកមុនតាក់ទងនឹងអ្នកជំងឺស្លាប់មកជំនាញខ្លួនដែលក្រុមហ៊ុនធ្វើការស្វែងរកដូចជាជួយទៅដល់បងប្អូនដែលមានជំងឺស្លាប់មកជំនាញខ្លួនដែលគាត់ចំណាយ5លានរៀលក្រុមហ៊ុននឹងផ្ដល់ប្រផលឲ្យគាត់ប្រើដែលគាត់មិនបាច់មកទិញលើក្រោយទៀតទេតែឥឡូវនេះក្រុមហ៊ុននឹងធ្វើការសម្រួលដល់បងប្អូនឲ្យកាន់តែបងប្អូនគឺមានការងារស្រួលមែនតើណាគឺបងប្អូនអាចបង់រំលោះបានថាជំងឺស្លាប់មកជាងខ្លួននេះគឺយើងធ្វើការឲ្យបងប្អូនរំលោះជាមួយក្រុមហ៊ុនមួយអាទិត្យបងប្អូនរំលោះ1លានរៀលអញ្ចឹង5លានរៀលបងប្អូនរំលោះចំនួននឹង5អាទិត្យណា5អាទិត្យអញ្ចឹង5លានរៀលនេះនឹងបងប្អូនពេលដែលរំលោះគ្រប់បង់គ្រប់5អាទិត្យ1អាទិត្យ1លានរៀលរហូតដល់គ្រប់5អាទិត្យ5លានរៀលគឺបងប្អូននៅខ្លាចជាអតិថិជនស្លាប់មកជាងខ្លួនចាលក្ខណៈពិសេស VIP ហ្មងណាដែលជំងឺនេះលោកគ្រូសុខបរាសុខសេងហួរគឺគាត់ប៉ាវជួយតែម្ដងគឺ5លានរៀលនេះគឺយើងនឹងផ្ដល់ជួយផលិតផលឲ្យគាត់ប្រើរហូតដល់ជំងឺរបស់គាត់នឹងគឺព្យាបាលឡើងទៅមុខតែសូមបងប្អូនកុំយល់ច្រឡំថា5លាននឹងក្រុមហ៊ុននឹងផ្សងលុយវិញណាបងប្អូនតែទៅសួរថាជាទេបងមិនជាសងលុយវិញយកក្នុងលក្ខខណ្ឌនេះគឺក្រុមហ៊ុនអត់មានបាននិយាយទេ5លាននេះឥឡូវនេះសម្រួលឲ្យបងប្អូនរំលោះមួយអាទិត្យ1លានមួយអាទិត្យ1លានគ្រប់5អាទិត្យគឺជាការផ្ដល់ជូនផលិតផលឲ្យបងប្អូនហើយគ្មានការបង្ខិតបង្ខំទេបងប្អូនគាត់មិនបាច់សួរថាតានីទេបងមិនជាសងលុយវិញខ្ញុំអត់បាននិយាយតាំងពីវីដេអូមុនណាអញ្ចឹងគ្មានការបង្ខិតបង្ខំគ្មានការអីនិយាយអីច្រើនទេបងប្អូនជឿធ្វើការព្យាបាលបងមិនជឿបងប្អូនបាច់សួរច្រើនទេណាចាដូចក្នុងវីដេអូខ្ញុំបានបង្ហាញអញ្ចឹងអ្នកជំងឺខ្ញុំអាចជួយសង្គ្រោះច្រើនណាស់មិនថាជំងឺស្លាប់មកជាគ្រូឬក៏ជំងឺអីផ្សេងទេអញ្ចឹងអ្វីដែលក្រុមហ៊ុនអាចជំនួយបានគឺឲ្យគាត់រំលោះ5លាននឹងចំនួន5អាទិត្យមួយអាទិត្យ1លានរៀលចាគ្រប់5អាទិត្យគាត់នឹងខ្លាចជាអតិថិជនស្លាប់មកជាគ្រូលក្ខណៈពិសេសគឺ VIP សម្រាប់ក្រុមហ៊ុនណាគឺមានជូនកាតសម្រាប់គាត់មកបោកលទ្ធផលពេលដែលគាត់ប្រាអស់ចាគឺយើងផ្ដល់ឲ្យគាត់ប្រារហូតដល់ជំងឺគាត់ទៅព្យាបាលឡើងទៅមុខអញ្ចឹងបងប្អូនឈប់សួរឬក៏ឆ្ងល់លក្ខណៈថាជាបាគ្រាន់តែចង់បានការសងលុយពីក្រុមហ៊ុនឬក៏គាត់ចង់ព្យាបាលឲ្យអ្នកជំងឺនឹងទទួលបានជោគជ័យទទួលបានលទ្ធផលអញ្ចឹងសូមបញ្ជាក់ថាបងប្អូនស្ដាប់ឲ្យច្បាស់ណា5លាននេះបងប្អូនអាចធ្វើការរំលោះរយៈពេល5អាទិត្យមួយអាទិត្យ1លានរៀលតែក្រុមហ៊ុនធានាអ្វីទៅលើបងប្អូនគឺធានាថានឹងផ្ដល់ជូនផលិតផលឲ្យគាត់ប្រើរហូតដល់ជំងឺនឹងព្យាបាលវិលែងទៅមុខតែក្រុមហ៊ុនមិនបានធានាថានឹងផ្ដល់ជូនលុយទៅវិញទេបងប្អូនណាសូមស្ដាប់អ្វីដែលខ្ញុំជម្រាបបងប្អូនឲ្យច្បាស់បងប្អូនទទួលយកបានបងប្អូនជឿសម្រាប់ចិត្តប្រើសម្រាប់ចិត្តព្យាបាលបងប្អូនមិនជឿជារឿងរបស់បងប្អូនគ្រាន់តែសម្រាប់បងប្អូនខ្លះដែលគាត់ជឿជាក់លើលោកគ្រូសុទ្ធបារានស៊ូសេងហួរក្រុមហ៊ុនជួយសម្រួលឲ្យគាត់បងរំលោះបានណា5លាននេះរំលោះរយៈពេល5អាទិត្យហើយសម្រាប់ការមកសម្រាប់ព្យាបាលនៅក្រុមហ៊ុនសេវាផ្សេងផ្សេងរយៈពេល7ថ្ងៃឬក៏10ថ្ងៃនេះគឺក្រុមហ៊ុនអត់មានគិតលុយពីគាត់ទៀតទេអញ្ចឹងសូមគាត់យល់អធិស្ឋានយល់ចិត្តគ្នាបានតែប៉ុណ្្នឹងបងប្អូនណាព្រោះ5លាននេះអ្នកខ្លះឈឺ4ឆ្នាំ5ឆ្នាំតើខ្ញុំត្រូវផ្ដល់ផលិតផលជាស្រាសត្វបរានឲ្យគាត់ប្រើវិញតើរយៈពេលប្រហែលឆ្នាំទៅវិញបងប្អូនពិចារណាអញ្ចឹងឈប់សួរសំណួរថាមិនជាសងលុយទេបើមិនជាតើគិតមិនវិញណាអញ្ចឹងលក្ខខណ្ឌរបស់ខ្ញុំ5លាននេះខ្ញុំផ្ដល់ផលឲ្យគាត់ប្រើរហូតដល់ជំងឺគាត់លែងទៅមុខបងប្អូនសង្ឃឹមថាស្ដាប់យល់ណាបងប្អូនប៉ុណ្ណឹងអញ្ចឹងបើបងប្អូនគ្រាន់តែព្យាបាលដើម្បីចង់យកលុយជាសំណងពីក្រុមហ៊ុនវិញទេចាបងប្អូនជឿទៅរកកន្លែងផ្សេងចោះចាគ្មានកន្លែងណាធ្វើដូចខ្ញុំទេដែលហ៊ានអត់ផលប្រើដែលគាត់ត្រឹមចំណាយតែ5លានណាលើកក្រោយមិនបាច់មកទិញទៀតទេឥឡូវនេះឲ្យរំលោះទៀតអរលទ្ធភាពបងម្ដង5មានឲ្យរំលោះរយៈពេល5អាទិត្យទៀតអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនគាត់នឹងយល់ត្រង់ចំណុចនេះហើយខ្ញុំនៅតែជួយសម្រាប់អ្នកដែលមានបានក្រីក្រកម្រិត1ណាសូមមកបើកផលិតផលយកទៅប្រើខ្ញុំនៅតែជួយគាត់សូមបងប្អូនជួយចែកចាយព័ត៌មាននេះក៏ដូចជា share បន្តសម្រាប់អ្នកដែលមានបានក្រីក្រកម្រិត1ខ្ញុំនៅតែជួយគាត់សម្រាប់ជំងឺស្លាប់មកជាខ្លួននេះ5លានខ្ញុំធ្វើការសម្រួលឲ្យគាត់រំលោះមួយអាទិត្យ1លានមួយអាទិត្យ1លានរហូតដល់រួច5អាទិត្យណាចឹងសម្រួលបងប្អូនជំងឺផ្សេងក៏យើងអត់ទទួលដែរ5លានសូមបញ្ជាក់ណាបងប្អូនណាតែជំងឺស្លាប់មកជំងឺខ្លួននេះតែមួយគត់